ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ចាស់ជាងទីប្រជុំជនស្រុកមង្គលបុរីនិងឃុំតាមបណ្ដោយដងស្ទឹងមង្គលបុរីត្រូវបានលិចលង់ស្ទើរទាំងស្រុងដោយទឹកជំនន់នៅក្នុងថ្ងៃ17តុលាឆ្នាំ2020លោកដោកចិនមេឃុំរុស័យក្រោកបានប្រាប់កាសែតរស្មីកម្ពុជានៅថ្ងៃទី17ខែតុលាថាកិត្តិកម្មថ្ងៃនេះភូមិសាស្ត្រឃុំនេះគឺបានរងគ្រោះលិចលង់ស្ទើរតែទាំងស្រុងដោយទឹកជំនន់គឺនៅចាត្រង់ទីប្រជុំជនស្រុកមង្គលបុរី ក្នុងនោះភូមិតាមបណ្ដោយដងស្ទឹងមង្គលបុរីលិចលង់ពី0.5ម៉ែត្រទៅ1.6ម៉ែត្រឯភូមិនៅឆ្ងាយដងស្ទឹងគឺបានលិចចំ0.1ម៉ែត្រទៅ0.5ម៉ែត្ររីឯលោកពិនសេងហាប់អភិបាលរងស្រុកមង្គលបុរីបានអះអាងឲ្យដឹងដែរថាភូមិឃុំតាមបណ្ដោយដងស្ទឹងមង្គលបុរីមកទល់ពេលនេះត្រូវទឹកជំនន់បង្កឲ្យលិចលង់ស្ទើរទាំងស្រុង ក្នុងនោះពលរដ្ឋរាប់ពាន់គ្រួសារត្រូវបានជម្លៀសចេញទៅទីទួលមានសុវត្ថិភាពតែមួយចំនួនទៀតស៊ូត្រាំរស់នៅជាមួយនឹងទឹកជំនន់សិនលោកអភិបាលរងស្រុកមង្គលបុរីក៏ដូចជាលោកមេឃុំរិស័យក្រោកបានប្រាប់ដូចនេះដែរនៅពេលដែលប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ចំនួន80គ្រួសារបានទទួលអំណោយស្បៀងអាហារពីសាខាកយនិងរដ្ឋកោខេត្តបន្ទាយមានជ័យនៅឃ្លាំងរបស់លោករស់តុងស្ថិតក្នុងភូមិកោះកែវឃុំរិស័យក្រោកក្រៅពីព្រឹក
ងមន្ត្រីសប្បុរសជនដែលបានរៃអង្គះបានអំណោយទាំងជូនចាពលរដ្ឋដែលជម្លៀសចេញពីផ្ទះសម្បែងមកស្នាក់នៅទីទួលសុវត្ថិភាពនានានេះគឺជាចាដំណឹងមួយទៀតផងដែរចាដែលតកតងទៅនឹងគ្រោះទឹកជំនន់ចាបើយើងកលេសទៅខាងស្រុកមង្គលបុរីចាគឺមានការជន់លិចខ្លាំងដូចគ្នាចាគឺអលិចស្ទើរតែទាំងស្រុងតែម្ដងណាជាពិសេសឃុំដែលនៅតាមបណ្ដោយស្ទឹងមង្គលបុរីដូច្នេះហើយគឺថាឋានៈដឹកនាំក៏ដូចជារដ្ឋបាលខាងខេត្តចាមង្គលបន្ទាយមានជ័យចាស្រុកមង្គលបុរីហ្នឹងគឺចាមិនមើលនឹងភ្នែកនោះទេចាក៏បានគៀងគោនាំយកអំណោយឧបត្ថម្ភនានាទៅចែកជូនបងប្អូនប្រជាពលរដ្ឋផងដែរចា៎ខ្ញុំក៏សូមអញ្ជើញជាមួយនឹងព័ត៌មានខ្លីរបស់យើងទៅត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នានៅវីដេអូក្រោយៗទៀត